អ្នកសាយមើលហើយចាប់ដើមម៉ែកូនទៅណាមកចូលលេងសិនមកខ្ញុំនាំកូនទៅចុះឈ្មោះបោះឆ្នោតតើហារីចូលលេងតែអានេះបន្តិចសិនណាកូនចាម៉ែកូនដើរខ្លួនឯងបានហើយកូនស្គាល់ទាំងនេះច្បាស់ណាអានេះណែមើលអ្នកណាគេមកនេះអេហារីបងណាងនេះញៀបស៊ូមីងចាដៃថៃតែមួយឯងផងទៅណាហ្នឹងអូខ្ញុំឲ្យម៉ែជូនខ្ញុំទៅចុះឈ្មោះបោះឆ្នោតណាបងទៅរវល់អីអារឿងបោះឆ្នោតបោះអីនោះយើងជនពិការអញ្ចឹងឯងមើលទៅបងគ្រប់អាយុតាំងពីអាណត្តិមុនម៉េះតែបងបានទៅបោះផងគ្មានណាគេថាស្អីផងហ្នឹងក្មួយថាអញ្ចឹងនឹងក៏បានដែរគ្មានច្បាប់ឯណាមកបង្ខំយើងទេតែថាយើងគួរតែប្រើប្រាស់សិទ្ធិរបស់យើងដើម្បីវាសនាប្រទេសជាតិយើងដែរព្រោះថាឆ្នោតមួយសន្លឹករបស់ជនពិការមានតម្លៃស្មើគ្នានឹងសន្លឹកឆ្នោតអ្នកដែលមិនពិការដែរអ្នកសាយមើលពិការអញ្ចឹងចាំបាច់ទៅបោះឆ្នោតទៅស្អីទៅនាំបាក់គេឯងហ្នឹងទេអ្នកសាយនិយាយទៅត្រូវអូសួរបងចាអញ្ចឹងអង្គុយក្មួយទាំងពីរក៏បារម្ភអីក៏ចូលបបានគិតគូរជាពិសេសដើម្បីជួយសម្រួលដល់ជនពិការទាំងក្នុងការចុះឈ្មោះទាំងពេលបោះឆ្នោតឧទាហរណ៍ដូចជានៅពេលបោះឆ្នោតគេមានក្របសន្លឹកឆ្នោតដែលមានចោះប្រហោងសម្រាប់ជនពិការភ្នែកដូចជាក្មួយនារីអញ្ចឹងបើអញ្ចឹងស្រួលហើយខ្ញុំក៏នាំអាធានីទៅចុះឈ្មោះដែរហើយឆ្លៀតទៅពិនិត្យមើលជាឈ្មោះខ្លួនឯងផងសូមអញ្ជើញជនរួមជាតិគ្រប់រូបរួមទាំងជនពិការដែលគ្រប់អាយុបោះឆ្នោតទៅចុះឈ្មោះនិងពិនិត្យបញ្ជីឈ្មោះបោះឆ្នោតចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី12ខែតុលាឆ្នាំ2012ផលិតដោយអង្គការជនពិការកម្ពុជាសហការជាមួយអង្គការ Confrel ឧបត្ថម្ភដោយ UNDP